ងារក្នុងមួយថ្ងៃរបស់លីហៃឡុងគឺចាប់ផ្ដើមធ្វើម្សៅអាហារពេលព្រឹកមានមីគ្រប់យ៉ាងដូច្នេះគាត់ត្រូវក្រោកតាំងពីព្រលឹមដើម្បីរៀបចំប៉ុន្តែនេះហៅថាស្បែកនំសោយពីព្រោះខាងក្រៅស្រួយឯខាងក្នុងមានជាតិខៀវហើយទន់ពីព្រោះពេលធាតុអាកាសត្រជាក់យើងយកស្បៃជ្រក់ឬក៏បន្លែប្រៃមកឆាជាមួយគ្នាមានរសជាតិហឹរតិចៗញ៉ាំជាមួយនំក៏បានឬក៏ខាងក្នុងខ្ចប់សាច់ក៏បានគាត់ឈ្មោះលីហៃឡុងគឺជាជនជាតិឌីនជាសាសនាអ៊ីស្លាមពេលគាត់និយាយស្ដីមានសម្លេងជាជនជាតិភាគខាងជើងពីព្រោះគាត់ជាសាសនាអ៊ីស្លាមមិនបរិភោគសាច់ជ្រូកធម្មតាគាត់បរិភោគតែមីនំដុតឬសាច់ចៀមខ្ញុំធ្លាប់រៀនតាមម្ដាយខ្ញុំអំពីរបៀបធ្វើម្ហូបប្រសិនបើយើងធ្វើមិនបានល្អសាច់ទាំងនេះវានឹងស្វិតហើយស្ដួយអស់បាសាច់មានទម្ងន់1គីឡូវានឹងសល់តែកន្លះគីឡូតែប៉ុណ្ណោះម្ហូបដែលគាត់មានធ្វើដៃបំផុតនោះគឺម្ហូបសាសនាអ៊ីស្លាមសាច់ជៀមគាត់និយាយថាប្រើក្បាច់គុណតិចទេតែតាមពិតចំណាយពេលច្រើនណាស់សំខាន់គឺដោយសារសាសនាអ៊ីស្លាមមុននឹងធ្វើសាច់គ្រប់យ៉ាងឬសាច់ជៀមគាត់នឹងសម្រក់ឲ្យអស់ឈាមហើយដាក់គ្រឿងដែលផ្សំជាច្រើនហើយត្រាំកន្លះថ្ងៃឲ្យចូលជាតិបន្ទាប់មកយកទៅស្ងោររងាស់ឬចំហុយទើបបានសម្រេចម្ហូបសាច់ជៀមនេះតាមពិតនៅស្រុកកំណើតខ្ញុំម្ហូបនេះនៅតាមផ្លូវសាធារណៈក៏មានលក់ដែរដូច្នេះតូបលក់នៅតាមផ្លូវពេលយើងទៅគឺពួកគេយកកញ្ច្រែងចំហុយចេញមកឲ្យយើងជ្រើសរើសយកសាច់មួយណាដូចជាសាច់ភ្លៅឬសាច់ចំណុចផ្សេងត្រូវការសាច់មួយណាក៏បានបន្ទាប់មកសួរយើងត្រូវការទម្ងន់ប៉ុន្មានហើយក៏យកដៃទៅចាប់មកញ៉ាំតែម្ដងពេលអាហារថ្ងៃត្រង់ក្នុងហាងមនុស្សពេញពេញនេះហើយគឺជាក្តីជោគជ័យសម្រាប់អ្នកទាំងពីរដំបូងគ្រាន់តែគិតថាដោះស្រាយបញ្ហាបរិភោគផ្ទាល់ខ្លួនទេមិននឹកស្មានថាអាចចែកចាយរសជាតិម្ហូបស្រុកកំណើតនៅលើទឹកដីនេះហើយក៏បានរាប់អានមិត្តភក្តិកាន់តែច្រើនផងដែរ